ណាបាល់នៅខាងក្រៅកូទីជូនចូលមកជូនទាញបាល់ពី Florian Wirtz ចូល Yes, Florian Wirtz! Wow, amazing goal! អូយមួយគ្រាប់របស់ Florian Wirtz បាទស្ទើរតែដាច់សម្លាញ់ទីរៀងអដាក់ដប់បន្តិចប៉ុន្តែជាណាក៏អាចសម្រេចបានមួយគ្រាប់បាទពីហង្សក្រហមលីវើពូលចូល1-0អូយលយណាស់បាទប្រិមម្ដាយអូយសុតសុតមិនសុតគ្មានទប់ជើងទេបាទទស្សនាហុកហ្គោមិនចង់បន្ទោសគាត់ដែរគាត់ជ្រែកជ្រែកជ្រែកហើយក៏កន្លែងនេះទាត់ទាត់ផឹងឡងឡងចង់វែងបាល់តែក៏ជិះជូនគាត់បញ្ជូនមកណែទាញខ្វាក់ដាក់ខ្វោកអូលយណាស់បាទមកជើងនេះពី Florian Wirtz សុតស្អាតណាស់ស្អាតមែនទែនបាទ Florian Wirtz អូយមកគ្រាប់នេះគឺគាត់សុតដោយកម្លាំងគេថាបច្ចេកទេសទស្សនាសុតឯណាសុតម្លេះម្លេះពីណាទៅជួយបានមកគ្រាប់នេះពី Florian Wirtz បងប្អូនហើយ1-0ពីហងក្រហមលីវើពូលបាទចុងតង់ឲ្យទៅមានគ្រាប់បាល់បាទមួយគ្រាប់បាទទាល់តែបានមកសម្រាប់ហងបាទឲ្យចឹងចឹងខ្លះមកខ្ញុំថាលេងឲ្យសុតខ្លះណាអមសុតមិនបានចូលអេអានេះសុតថាណែប្រើខួរក្បាលលេងលេងប្រើខួរក្បាល សហការគ្នាប្រើខួរក្បាលណែបាច់ប្រើកម្លាំងប្រើជើងប្រើដៃឯប្រើខួរក្បាលបាទអូបានមកគ្រាប់ហើយបងប្អូនយើងបាល់បាទបានមកគ្រាប់ហើយ Florian Wirtz ចាក់ឲ្យឱកាស Dominic Szoboszlai បញ្ជូនកាប៉ូកាប៉ូកាត់ថែមអត់បានសម្រេចទេអូយចង្វាក់ counter នេះស្អាតណាស់បងប្អូនហើយមិនគួរថាមិនមានគ្រាប់ទេបាទស្អាតណាស់បាទការ counter មួយនេះបាទទស្សនាបើសិនជាឲ្យ Jeremy Frimpong ខ្ញុំគិតថាប្រសើរពីងប៉ុងគាត់លឿនចំហស្ដាំផងបាទកាក់ពោគាត់មិនសុទ្ធទេដោយសារ Kyle Walker មកទាន់អូយស្ដាយណាស់លោកអាណេស្លុតអើយខ្ញុំក៏ស្ដាយដែរបានពីរគ្រាប់វគ្គមួយមកក៏សប្បាយចិត្តបាទអាលោកអ៊ីចាក់ចូលក្នុងឱកាស Edward ចូល1-1តាមស្មើវិញហើយបាទពីបាលីប្រហែលប្រហោងហើយបាលីបភូឡាយបាទតែប្រហែលប្រហោងហើយការស្រូចាក់មកមួយមិនជួយឲ្យ Edward ទាត់បំពងសំណាញ់ទី តាមស្មើទៅលើហង្សក្រហមលីវើពូលបាត់ទៅហើយទស្សនាចំណុចត្រង់នេះនៃការទម្លាក់ឲ្យមកលូអ៊ីលូអ៊ីស្រូមកអូយរុញទូកបដោយទឹកបាទរុញទូកបដោយទឹកពី Edward ធ្វើឲ្យបាននេះគាត់ទប់ចំណេញស្អាតណាស់ផ្ទះមកជើងឆ្វេងចូលទីបានសម្រាប់ឲ្យ Alisson Becker មិនអាចជួយសង្គ្រោះបាល់បានទេមួយស្មើទៅហើយទស្សនៈអូយប្រឹងសេវប្រឹងសង្គ្រោះដែរពី Alisson ប៉ុន្តែយ៉ាងណាផុតចុងដៃគាត់បាទมันអាចជួយបានទេ ស្មើបាត់ហើយបងប្អូនហើយបាទស្មើបាត់ទៅហើយបាទស្មើបាត់ទៅហើយអូនោះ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 បាទដូមីនិកដូមីនិកជួយសង្គ្រោះបានពីដូប្រាវកាបាទតទៀតជេរេមីព្រីមប៉ុងព្រីមប៉ុងព្រីមប៉ុងកាត់ចូលក្នុងទប់បាល់បានទាត់ស្ដាំឱកាសអត់ចូលដដែល Alexis McAllister ក្របបាល់នេះគឺក្របបាល់នៃការបញ្ជូនដល់ល្អមកហើយបងប្អូនអើយទាត់ផ្លាត់ចេញជើងបាទទាត់បុកជើងខ្សែការពារអូយប៉ះដូចជាប៉ះស្មាហើយផ្លាត់ចេញទៅក្រៅហើយដូមីនិកអត់ដួលដូមីនិកដូមីនិកសបស្លៃអើយលោកអើយលោកអត់ដួលតាក់ជើងនេះធ្វើដួលអូយរត់ធ្វើតាក់ជើងតិចទៅដួលភីងបាទពេលងាប់នៅក្រៅដូមីនិកសបស្លៃបាទកន្លែងនៃការបុកទៅលើរីអូនគូមហាបាទលោកមន្ត្រីញ៉ាក្តារក៏សម្រេចចិត្តបើផ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការទៅហើយអបអសាទរទៅកាន់ក្រុមទាំងពីរបាទគឺលេង90នាទីគ្មានគ្រាប់ឈ្នះទេបាទស្មើគ្នា1-1បាទ toxic game មែនទែនបាទឥឡូវនេះគឺបញ្ចប់ហើយបាទចុងក្រោយគឺបានត្រឹមម្នាក់បាទពិន្ទុទេបងប្អូនយើងបាទសោកស្ដាយមែនទែនសម្រាប់ប្រិមិត្តដែលវាយដែល over ថ្ងៃនេះគឺស្បៃជ្រក់ហើយបាទអរគុណច្រើនប្រិមិត្តសម្រាប់វត្តមាននៅក្នុងការចូលរួមទស្សនាបាទខន្តីបេតុផងបើសិនជាមានកំហុសឆ្គងណាមួយបាទកើតមាននៅក្នុងការផ្សាយក៏សង្ឃឹមបងប្អូនអធិស្ឋានបាទជួបគ្នានៅក្នុងការប្រកួតក្រោយៗជាបន្តទៀតគណៈពេលនេះខ្ញុំបាទ Admin Daiki និងក្រុមការងារ Esport ក៏សូមគោរពលាតែប៉ុណ្ណេះជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នារាត្រីសួស្តីសុបិនល្អអរគុណច្រើនបងប្អូនជម្រាបលា។